ជំរាបសួរថ្ងៃនេះនាងខ្ញុំអ่าសូមណែនាំឈ្មោះនាងខ្ញុំឈ្មោះអ่าគៀតសៃធាវមកពីភូមិតាផោស្រុកស្វាយជេកខេត្តបន្ទាយមានជ័យនាងខ្ញុំបានមករៀនពាក្យបណ្ដុះបណ្ដាលនេះបានទទួលចំណាប់អារម្មណ៍តាមអក្សរ M ហើយអ่าមេរៀនទាំងនេះនាងខ្ញុំនឹងយកទៅអនុវត្តតាមគោលការណ៍ដែលលោកគ្រូចននីក៏បានបង្ហាត់បង្រៀនដល់នាងខ្ញុំជាចុងក្រោយសូមថ្លែងអំណរគុណអុកញ៉ាសាស្ត្រាចារ្យបណ្ឌិតតាំងអ៊ីសូមថ្លែងអំណរគុណគណៈចាត់តាំងកម្មវិធីសូមថ្លែងអំណរគុណសិក្ខាកាមដែលបានចូលរួមទាំងអស់គ្នាជាពិសេសសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកសាស្ត្រាចារ្យបណ្ឌិតចននីដែលបានបណ្ដុះបណ្ដាលនាងខ្ញុំព្រមទាំងសិក្ខាកាមដោយលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តនិងកម្លាំងបញ្ញាព្រមទាំងពេលវេលាដ៏មានតម្លៃសូមគោរពជូនពរលោកសាស្ត្រាចារ្យបណ្ឌិតចននីសូមវាសុខភាពល្អបរិបូរណ៍មានកម្លាំងមាំមួនអាយុយឺនយូរមានទ្រព្យសម្បត្តិស្ដុកស្ដំនិងកិត្តិយសឧត្តមឧត្តមព្រមទាំងសម្រេចជោគជ័យគ្រប់ភារកិច្ចចាអរគុណ រៀនច្រើនចម្រើនចំណេះចេះច្រើនចម្រើនទ្រព្យនាំមកជូនដល់